របៀបកំណត់ passcode ដើម្បីធ្វើការ lock Telegram។ បាទចឹងមុននឹងដំណើរការកម្មវិធី Telegram នៅលើ desktop computer របស់លោកអ្នកអ្នកទាំងអស់គ្នាតែងតែបើកកម្មវិធី Telegram មកគឺចេញទាំង Telegram តែម្ដងចឹងប្រសិនបើយើងកំណត់ passcode មានថានៅពេលដែលបើក Telegram គឺឆ្លងកាត់ password នេះមុនសិនមានថា passcode នេះចឹងនៅពេលដែលអ្នកទាំងអស់គ្នាបញ្ចូលលេខកូដសម្ងាត់ computer របស់លោកអ្នកចឹងកម្មវិធីមួយនេះវាទាមទារឲ្យយើងវាយបញ្ចូលលេខកូដអញ្ចឹងបើអត់បញ្ចូលលេខកូដទេគឺយើងអាចបើកកម្មវិធី Telegram desktop នេះបានទេវាប្រៀបបីដូចជាការចាក់សោពីរតង់ទៅលើកម្មវិធី Telegram របស់យើងអញ្ចឹងអញ្ចឹងមានថាទី1គឺបើកសោសម្រាប់កុំព្យូទ័ររបស់យើងហើយអញ្ចឹងក្រោយពីបើកសោកុំព្យូទ័រហើយចង់បើក Telegram តតែបើកសោមួយតង់ទៀតបាទអញ្ចឹងនេះគឺជារបៀបក្នុងការកំណត់ passcode សម្រាប់ធ្វើការ lock ទៅលើកម្មវិធី Telegram របស់យើងបាទអញ្ចឹងនេះគឺមាន option ស្រាប់នៅក្នុងកម្មវិធី Telegram តែម្ដងគឺយើងអត់ចាំបាច់ដំឡើងកម្មវិធីផ្សេងផ្សេងទេគឺ Telegram គឺបង្កើត security នេះមួយថែមទៀតមកបាទអញ្ចឹងឥឡូវនេះខ្ញុំបញ្ចូលទៅកាន់ Telegram វិញដោយខ្ញុំវាបញ្ចូលលេខកូដដែលខ្ញុំបានកំណត់បាទហើយខ្ញុំចុច submit ដើម្បីបើក Telegram អញ្ចឹងកន្លែងនេះគឺយើងបើក Telegram ធម្មតាអញ្ចឹងបើសិនបើយើងចង់ lock វិញយើងគ្រាន់តែចុចនៅកន្លែងនេះមួយគឺយើងជាប់ lock ហើយអញ្ចឹងមុននឹងយើងអាចចេញទៅទីតាំងកន្លែងណាមួយយើងអាច lock Telegram របស់យើងនៅលើ desktop ហ្នឹងគឺអត់មានអ្នកណាអាចបើកកម្មវិធី Telegram របស់យើងបានទេតតែដឹងលេខកូដនេះសិនបាទអញ្ចឹងរបៀបធ្វើរបៀបធ្វើក្នុងក្នុងការកំណត់ passcode Telegram នេះអ្នកទាំងអស់គ្នាគ្រាន់ចូលមកកាន់ទីតាំងចំណុច setting អញ្ចឹងដើម្បីចូល setting របស់ Telegram បានគឺអ្នកទាំងអស់គ្នាចូលមកផ្នែកខាងលើនេះបាទផ្នែកខាងលើគេផុតនេះចឹងនៅក្នុងផ្នែកខាងលើគេផុតនេះចុចហើយគឺអ្នកទាំងអស់គ្នានឹងឃើញមានចំណុចនៅខាងក្រោមគេនេះគឺមានពាក្យថា setting បាទអញ្ចឹង setting អ្នកទាំងអស់គ្នាចុចលើ setting នេះមកគឺវាលុបផ្ទាំងនេះមកមួយអញ្ចឹងផ្ទាំងមួយនេះគឺសម្រាប់ឲ្យអ្នកទាំងអស់គ្នាធ្វើការកំណត់បន្ថែមទៅលើ Telegram ផ្ទាល់ខ្លួនរបស់អ្នកទាំងអស់គ្នាចឹងអ្នកទាំងអស់គ្នាចូលមកកាន់ចំណុចមួយទៀតគឺពាក្យថា privacy and security បាទចុចមកកន្លែងនេះមកក្រោយពីចុចលើ privacy and security អ្នកទាំងអស់គ្នាឃើញផ្នែកខាងលើគឺពាក្យថា security អញ្ចឹងនៅលើ security គឺឃើញមានពាក្យមួយគឺពាក្យថា local passcode អញ្ចឹងនៅលើ local passcode នេះអ្នកទាំងអស់គ្នាឃើញពាក្យថា on on ដោយសារតែយើងបានកំណត់ម្ដងរួចទៅហើយអញ្ចឹងឥឡូវយើងចូលទៅ off វិញយើងបិទវិញមុននឹងដំណើរការទៅចាក់ម្ដងទៀតអញ្ចឹងមានថាឥឡូវនេះគឺអ្នកទាំងអស់គ្នារៀនពីរបៀបបិទសិនហើយចាំរបៀបបើក passcode នេះឡើងវិញបាទយើងចុចមកហើយយើងវាយលេខកូដដែលយើងបានកំណត់អម្បាញ់មិញមានថាយើងបានកំណត់ទុកហើយចុច submit អញ្ចឹងយើងធ្វើការដោះវិញបាទបិទវិញមកគឺ disable passcode មកខ្ញុំបិទចោលវិញអញ្ចឹងមានថា passcode នេះគឺខ្ញុំបានបិទហើយបាទអញ្ចឹងនៅពេលដែលយើងបើក Telegram លោកក្រោយគឺលែងទាមទារហើយអញ្ចឹងកន្លែងនេះដើម្បីធ្វើការ lock បន្ថែមនេះគឺចុចមកកន្លែង local passcode ដដែលមានថាចូលមកកាន់ទីតាំង setting privacy and security ចូលទីតាំង security ត្រង់កន្លែង local passcode នេះចុចវាមកវិញមកដើម្បីធ្វើការបើកដំណើរការចឹងនៅពេលដែលអ្នកទាំងអស់គ្នាចុចលើ local passcode នេះគឺវានឹងឲ្យយើងបង្កើត create local passcode មួយបាទសូមបញ្ជាក់ local passcode នេះគឺវាអត់ប៉ះពាល់ទៅលើទូរស័ព្ទដៃផ្សេងផ្សេងដែលយើងបានកំណត់នោះទេវាកំណត់តែទៅលើ local computer ដែលយើងបានកំណត់ដំឡើងកម្មវិធីនោះតែប៉ុណ្ណោះចឹងប្រសិនបើអ្នកទាំងអស់គ្នាចង់ដំឡើងទៅកាន់កម្មវិធីផ្សេងផ្សេងដែលនៅលើទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាសូមកំណត់ទៅតាមទូរស័ព្ទដៃនោះតែម្ដងបាទអញ្ចឹងយើងបញ្ចូលលេខកូដអញ្ចឹងលេខកូដនេះយើងបញ្ចូលយើងអាចកុំឲ្យគេដឹងទុកខ្លួនឯងអាចបញ្ចូលប្រហែលខ្ទង់ក៏បានដែរកន្លែងនេះបាទអញ្ចឹងខ្ញុំបញ្ចូលតិចខ្ទង់ទៅបន្ទាប់មកខ្ញុំចុចលើពាក្យថា save password ក្រោយពីយើង save password យើងចាប់ផ្ដើមមើលចំណុចបន្ទាប់ចំណុចបន្ទាប់គឺផ្ទាំងមួយនេះផ្ទាំងមួយនេះមានពាក្យថា auto lock if away for 1 hour ចឹងមានន័យថាកន្លែងនេះនៅពេលដែលយើងចាក់ចេញពីឬក៏មិននៅប្រើប្រាស់ Telegram នេះទេរយៈពេល1ម៉ោងវានឹងធ្វើការ lock password តែម្ដងអញ្ចឹងយើងចង់កំណត់កំណត់រយៈពេលយើងអាចកំណត់បាន1នាទី5នាទី1ម៉ោង5ម៉ោងឬក៏យើងអាចវាបញ្ចូលខ្លួនឯងក៏បានចង់ធ្វើការកំណត់តាមរយៈមុខងារណាមួយអញ្ចឹងយើងយក1ម៉ោងក៏បាន OK មកអញ្ចឹងយើងអាចសេរីពេលក្រោយទៀតនៅកន្លែងនេះបាទបន្ទាប់មកកន្លែងនេះវិញ unlock with window hello កន្លែងនេះនៅពេលដែលយើងបើកមុខងារមួយនេះគឺមានន័យថាយើងអាចប្រើប្រាស់កាមេរ៉ានៅលើកុំព្យូទ័ររបស់យើងប្រសិនបើ Windows របស់យើងនោះគឺអនុញ្ញាតឲ្យយើងបើក lock ដោយប្រើប្រាស់ scan មុខមានថាមុខងារ scan មុខអញ្ចឹងប្រសិនបើយើងអត់មានមុខងារ scan មុខទេ unlock with hello នេះវានឹងអាចជាប់ជាមួយនឹងអាចប្រើប្រាស់ lock key មួយតង់ទៀតមានថា Windows របស់យើងយើងចូលអាចតាមរយៈ shortcut lock key ក៏បានអញ្ចឹងកន្លែងនេះយើងចង់បើកក៏បានបិទក៏បានអាស្រ័យលើតម្រូវការអញ្ចឹងឥឡូវខ្ញុំបើកសិនថាតើមុខងារនេះយើងនឹងប្រើប្រាស់យ៉ាងដូចម្ដេចនៅខាងមុខនោះឥឡូវយើងបើកធម្មតាហើយបាទអញ្ចឹងយើងបើកហើយយើងខ្វែងមកដោយសារអីយើង lock ហើយមួយសារហើយអញ្ចឹងដល់ពេលដែលយើងចង់ធ្វើការ lock ទៅលើ Telegram របស់យើងនេះតើយើងត្រូវធ្វើម៉េចបាទយើងមើលផ្នែកនៅខាងលើនេះបាទនៅផ្នែកខាងលើមានរូបកូនសោមួយបាទអញ្ចឹងប្រសិនបើដល់នាទី1ម៉ោងគឺវាធ្វើការ lock ប៉ុន្តែបើអត់ដល់នាទីទេយើងចង់ lock មុនម៉ោងយើងចូលមកកាន់កន្លែងធ្វើការ lock នេះតែម្ដងមានថាកន្លែងមុខប្រអប់ search ហ្នឹងបាទមុខប្រអប់ search នេះគឺយើងអាចធ្វើការចុចមក Telegram របស់យើងនឹង lock ហើយអញ្ចឹងនៅពេលដែល Telegram lock គឺវាលុបផ្ទាំងនេះអញ្ចឹងអត់មានអ្នកណាអាចចូលមកកាន់កុំព្យូទ័ររបស់យើងបើក Telegram នឹងបានទេមានថាបើកកុំព្យូទ័របានប៉ុន្តែมันអាចបើក Telegram នេះបានទេទាល់តែដឹងលេខកូដសម្ងាត់ហើយមកត្រង់កន្លែងនេះដូចគ្នាតាក់ទងជាមួយនឹងលេខសម្ងាត់លេខសម្ងាត់បើសិនបើអ្នកទាំងអស់គ្នា lock តាមរយៈ Windows Hello មិញហ្នឹងបាទកន្លែងមួយនេះចុចមកគឺវាធ្វើការ scan មុខរបស់យើងតែម្ដងប៉ុន្តែបើយើងករណីយើងអត់ប្រើ scan មុខទេយើងមានលេខកូដតាមរយៈ Windows Login របស់យើងយើងអាចវាបញ្ចូលបានប៉ុន្តែឥឡូវយើងវាយលេខកូដវិញវាយលេខកូដនេះដោយសារអីយើងលេខកូដនេះអានេះលេខកូដនេះដូចគ្នាហ្នឹងដោយសារអីវាស្រដៀងទៅនឹងការកំណត់ Windows ដែរអញ្ចឹងបើ Windows scan មុខយើងមិនបាច់វាយលេខកូដនេះតែបើ Windows វាយលេខកូដយើងវាយកន្លែងនេះមកមិនលឿនជាងបាទអញ្ចឹងកន្លែងនេះយើងវាយលេខកូដមករួចចុច submit អញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាអត់ចុច submit អ្នកទាំងអស់គ្នាចុចលើ log out មានន័យថាយើងចាក់ចេញមានថា log out Telegram របស់យើងហើយអញ្ចឹងកន្លែងនេះយើងចុច submit មកដើម្បីធ្វើការ log in ចូលមកកាន់កម្មវិធី Telegram របស់យើងវិញបាទឥឡូវគឺ Telegram របស់យើងបានធ្វើការបិទនិងបើកដំណើរការហើយអញ្ចឹងសម្រាប់ធ្វើការ log នេះពិតជាមានសារៈសំខាន់សម្រាប់អ្នកដែលប្រើប្រាស់កុំព្យូទ័រនៅកាន់ Office ហើយយើងគិតថានៅពេលដែលយើងដើរចេញពីកន្លែងហើយធ្វើការ lock Telegram នោះអញ្ចឹងវាជាចំណុចមួយដែលសម្រាប់យើងដើរចេញទេប៉ុន្តែបើយើងគិតថាវាមិនសំខាន់អីទេយើងមិនបាច់បើកមុខងារនេះក៏បានដែរប៉ុន្តែខ្ញុំគិតថាប្រសិនបើយើងប្រើនៅ Office យើងគួរតែបើកមុខងារនេះដោយសារវាមានលក្ខណៈងាយស្រួលគ្រាន់តែចុចមួយ click គឺយើងអាចធ្វើការ lock Telegram របស់យើងបានអូខេអញ្ចឹងសម្រាប់ធ្វើការ lock Telegram passcode នេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតជាចុងក្រោយនេះអ្នកទាំងអស់គ្នាកុំភ្លេចចុចលើប៊ូតុង Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel របស់ខ្ញុំបាទអរគុណចំពោះការតាមដានទស្សនាពីដើមរហូតដល់ចប់នេះយើងនឹងជួបគ្នានៅមេរៀនក្រោយៗទៀត